មកដល់ផ្ទះវិញហើយបងប្អូនអើយចាគ្រាន់តែមកដល់ផ្ទះវិញហ្នឹងគឺថានឹកដល់រសជាតិកាលពីនៅទីក្រុងមូនីកជាមួយនឹងបងប្អូនស្រីមូនីកាបុកត្រីសាម៉ុនញ៉ាំហើយនឹកឃើញឃ្លានចង់ញ៉ាំទៀតអញ្ចឹងមានណាឈប់តាមផ្លូវទិញត្រីសាម៉ុនទិញអីយកមកធ្វើញ៉ាំគ្រាន់តែថាគ្រឿងគឺអត់មានសັບដូចកាលនៅទីក្រុងមូនីកទេដោយសារញ៉ាំបានទៅផ្សារច្រើនទេបងប្អូនហើយមុននឹងយើងទៅទិញគ្រឿងហ្នឹងគឺថាដើរលេងអស់លុយហើយចាទៅលក់អេតចាយមួយសិនចាលក់អេតចាយនៅប្រទេសអាលម៉ង់ដបអីហ្នឹងគឺយើងអត់ចោលទេបងប្អូនគឺយើងយកទៅលក់បានលុយអញ្ចឹងណាបើថានៅស្វីសគឺគេអត់មានលក់អញ្ចឹងទេចាបើនៅអាលម៉ង់គឺមានអញ្ចឹងទៅដបដែលយើងញ៉ាំហើយហ្នឹងយើងកំចោលអីយើងយកមកលក់អេតចាយយកលុយចាយមកចាលក់បានរៀល2រៀលបើថាដបច្រើនបាន10 20រៀលអីដែរហ្នឹងហ្នឹងហើយហើយនេះគឺជាម៉ាស៊ីនយើងលក់ហ្នឹងគឺយើងលក់នៅតាមម៉ាស៊ីនបែបហ្នឹងឯងបងប្អូនម៉ាស៊ីនបែបហ្នឹងគឺមាននៅតាមផ្សារភិកច្រើននៅផ្សារមានហើយយើងលក់ចឹងទៅយើងដាក់ចូលចឹងទៅគឺវាបុកលុយឲ្យរហូតដូចបងប្អូនឃើញចឹងនៅពេលដែលយើងអស់ដបហើយយើងចុចអាប៊ូតុងខៀវហ្នឹងទៅគឺបានឯងបងប្អូនចាចុចប៊ូតុងខៀវហ្នឹងទៅគឺវាចេញกระดาษលុយមកឲ្យហើយមិនលុយសុទ្ធទេណាបងប្អូនយើងយកกระดาษហ្នឹងយកទៅដោយើងយកទៅដោនៅកន្លែង information ក៏បានយើងយកនៅទៅដោនៅកន្លែងគេគិតលុយក៏បានដែរគឺបានដូចគ្នាហើយបំណាច់ថាមកលុយអេតចាយហើយចូលផ្សារទិញម្ហូបបដោចាមានសាច់មានត្រីមានអីចឹងទៅដើម្បីយកទៅធ្វើបុកត្រីសាម៉ុនណាហើយឥឡូវហ្នឹងគឺមកដល់ទេហើយពីផ្សារហ្នឹងមកទេខ្ញុំប្រហែលជាចិត្ត1ម៉ោងដែរបងប្អូនចាញ់យកបានថតតាមផ្លូវទេមកដល់ទេគឺថតយកទៀតគឺបុកត្រីសាម៉ុនជាមួយនឹងផ្លែមើមខូរ៉ាប៊ីចំពោះមើមខូរ៉ាប៊ីនេះគឺយើងអាចបុកចំនួនល្ហុងបានតែគ្រាន់ថារសជាតិវាអត់ដូចគ្នាបងប្អូនមើមខូរ៉ាប៊ីនោះរសជាតិវារបៀបស្រួយស្រួយច្របច្របចឹងណាបើល្ហុងយើងរៀងដូចថានិយាយទៅវាខុសគ្នាបើសិនបងប្អូនចង់ដឹងរសជាតិយ៉ាងណាបងប្អូនអាចសាកល្បងទិញហើយយកមកសាកធ្វើញ៉ាំបានណាបើខ្ញុំនៅតែចូលចិត្តបុកល្ហុងជាងនឹងឯងចានិយាយត្រង់គ្រាន់តែថាយើងពិបាកឈប់ហាងអាស៊ីឈប់អីចឹងទៅគឺខ្ញុំចូលផ្សារតែមួយទិញមកតែម្ដងទៅហើយត្រីសាម៉ុននេះគឺថាស្រស់ស្រស់ល្អមែនទែនបងប្អូនគឺខ្ញុំទិញយកមកម្ដងរៀងធំដែរដោយសារការទៅជួបបងប្អូនសីមូនីកាហ្នឹងខ្ញុំទិញម្ដងរៀងទូចទេដោយសារខ្ញុំគិតថាខ្ញុំខ្លាចខ្ញុំអត់ចេះញ៉ាំពួកអីធម្មតាខ្ញុំអត់សូវប្រកែកញ៉ាំត្រីឆៅត្រីអីចឹងទេបងប្អូនបើថាប្រគីឆៅអីខ្ញុំចេះតែបើថាត្រីឆៅគឺខ្ញុំអត់ចេះទេអញ្ចឹងទៅគឺខ្ញុំទិញសាកការទៅមូនីកហ្នឹងណាចាដល់ពេលមានអីមូនីកាគេធ្វើមកឆ្ងាញ់ញោមកដល់ផ្ទះគឺខ្ញុំចាត់ការដែរទិញយកដុំធំហ្មងចាអូខេឥឡូវហ្នឹងគឺយើងចាប់ផ្ដើមបុកហើយបុកនោះអត់មានអីម្បាយបងប្អូនចាគឺយើងបុកទៅដូចទៅបុកល្ហុងបុកអីណាដាក់ទឹកប្រហុកទឹកត្រីស្ករប៊ីចេងចាគ្រូឆ្មាអីតាមចំណូលចិត្តទៅមកល្មមញ៉ាំទៅហើយយើងញុំទៅហើយត្រីហ្នឹងយកបុកណាបងប្អូនខ្លាច់បាយសាច់ត្រីហ្នឹងយើងគ្រាន់តែដាក់ចូលទៅច្របល់វាចូលជាតិគ្នាទៅគឺបានហើយចាហើយរសជាតិយ៉ាងណាយ៉ាងណីនោះបងប្អូនភ្លក់តាមចំណូលចិត្តទៅហើយសម្រាប់ខ្ញុំវិញគឺថាអូឆ្ងាញ់មែនទែនបងប្អូនចានេះបើសិនមានជីមានអីទៀតណាគឺរត់តែពិសេសតែម្ដងហើយបងប្អូនមើលគឺថាឡើងតំណងចាឆ្ងាញ់ណាខ្ញុំចូលចិត្តខ្លាំងមែនទែនចាឥឡូវហើយឥឡូវនេះមុននឹងហើយសំភ្លក់មួយសិនភ្លក់នឹងគឺមានខ្ទឹមពងខ្ទឹមក្រហមពងបងប្អូនណាខ្ទឹមក្រហមពងដាក់ពីលើតិចតិចមកអូនិយាយថាជាតិហើយមកពីដើមក្លៀនផងយាយមែនចូលញ៉ាំម្ហូបហាងចូលញ៉ាំម្ហូបអីគឺថាអត់ឆ្ងាញ់ដូចម្ហូបខ្លួនឯងធ្វើទេបើថាម្ហូបខ្លួនឯងធ្វើវិញចង់បានរសជាតិអីគឺចេញរសជាតិនឹងហើយចំពោះគ្រឿងវិញគឺសັບគ្រប់តែម្ដងបងប្អូនចង់បានម្ហូបអីក៏បានដែរបើថាចូលហាងរៀងបាក់បន្តិចត្រាំទៅចូលហាងត្រូវមួយមួយហ្នឹងគឺងាយទេដូចបងប្អូនតើមឃើញវីដេអូខ្ញុំផុសចឹងចេញមកបាយខ្ទិះដូងអីណាចឹងទៅ
និយាយរួមទៅគឺប្លែកប្លែកខ្លាំងមែនទែនហើយបងប្អូនមើលទៅមុខអ្នកញ៉ាំទៅគឺឆ្ងាញ់ហើយប្តីខ្ញុំគឺគាត់ចេះញ៉ាំដែរខ្ញុំស្មាប្តីខ្ញុំអត់ចេះញ៉ាំតែបងប្អូនទៅពេលធ្វើទៅមានអីគាត់ចេះញ៉ាំតាំងពីទៅជួបម៉ូនីកាមកគឺគាត់ចេះញ៉ាំហើយឆ្ងាញ់មែនទែនហ្នឹងហើយហើយបងប្អូនស្រីម៉ូនីកាហ្នឹងគឺគាត់ប៉ាកែប៉ាកែធ្វើម្ហូបហើយប៉ាកែធ្វើភេសជ្ជៈផ្អែមអីហ្នឹងគឺប៉ាកែមែនទែនគាត់ធ្វើទឹកផាសិនហ្នឹងក៏ឆ្ងាញ់ដែរចាំមើលថ្ងៃណានេះខ្ញុំទៅទិញទឹកផាសិនរៀនធ្វើតាមគាត់ដែរគឺឆ្ងាញ់ហ៎បងប្អូនអើយឡងតំណងហើយឆ្ងាញ់តែម្ដងចាំចាំបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយ share បានច្រើនផងណាហើយកុំភ្លេច follow page ដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃអរគុណសម្រាប់ការតាមដានទស្សនាចាំជួបនឹងខ្ញុំនៅវីដេអូក្រោយក្រោយចាជម្រាបលា